បពិតសម្ដេចព្រះករុណាគង់លើអង្គសនាដ៏ថ្កើងថ្កានស័ងសំរំទុំមេត្តាបាននាំរឿងនិទានអត់មានខ្វះអស់អោសម្ដេចថ្លៃបរិសុទ្ធជាសាវកពុទ្ធព្រះជាម្ចាស់បានប្រោសប្រទានធម៌ច្បងច្បាស់តាមពុទ្ធដីកាព្រះត្រង់ទេសនាញ៉ាំងសនដានចិត្តសត្វនេះនេះដែលមានអង្គវិជ្ជានិងតណ្ហាកិលេសរួមរិទ្ធអត់ឧបមាបានភ្លើច្រាំងថ្លាទាំងប្រុសស្រីដោយគុណអនុភាពព្រះករុណាគឺប្រទេសនាត្រាប្រណីតាមពុទ្ធាសិទ្ធប្រែបាលីបានជាសេចក្តីអើយខ្លាំងបំខានពីរួងអ្វីម្លេះអង្គសម្ដេចស្ដាប់ធម៌ហរផងបនពេក្រៃបញ្ចប់អេវ៉ាំងសង្ខេបខ្លីបរិស័ទប្រស្រ័យអើយសោកស្ដាយណាស់មិនតាន់អង្គចិត្តនឹងរួងធចង់ខាត់អង្គវមិនហ៊ានថាឃើញនឿយព្រះកាយសម្ដេចករុណាសូមសាធុកាងអើយចាប់សាច់ក្តីសូមអនុមោទនា។